ថ្ងៃនេះមកធ្វើស្ងោរង៉ាំង៉ូវកង្កែបឲ្យបងប្អូនបានឃើញម្ដងស្ងោរង៉ាំង៉ូវកង្កែបយើងនិយាយទៅអ្នកដែលចូលចិត្តគឺឆ្ងាញ់ហ្មងរសជាតិវាឆ្ងាញ់ជាងសាច់មាន់ទៀតដោយសារសាច់កង្កែបបើបានកង្កែបស្រែទៀតរហូតតែឆ្ងាញ់ដោយសារសាច់វាស្វិតល្អជាងណាអញ្ចឹងមុនដែលយើងស្ងោរង៉ាំង៉ូវកង្កែបគឺយើងមានកង្កែបជាមុនសិនខ្ញុំទិញកង្កែបបានកន្លះគីឡូហើយកង្កែបហ្នឹងយើងលាងសម្អាតឲ្យស្អាតមកណាលាង4 5ទឹកមកច្បាច់អំបិលឲ្យស្អាតមកបន្ទាប់មកខ្ញុំយកវាមកបំពងជាមុនសិនមុននឹងយើងដាក់ស្លអញ្ចឹងខ្ញុំធ្វើការដាក់ខ្ទះក្តៅហើយចាំចាក់ប្រេងចូលហើយមុននឹងចាក់ប្រេងចូលហ្នឹងក៏អត់បានបំពងភ្លាមភ្លាមដែរខ្ញុំធ្វើការបំពងខ្ទឹមជាមុនសិនព្រោះអីយើងត្រូវស្ងោរហ្នឹងយើងត្រូវដាក់ខ្ទឹមបំពងដែរអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំដាក់ខ្លាញ់ឲ្យក្តៅហើយខ្ញុំចាក់ខ្ទឹមសដែលយើងច្រាំមុនហ្នឹងចូលដើម្បីបំពងវាឲ្យឈ្ងុយនៅពេលដែលខ្ទឹមយើងបំពងបានក្រហមហើយយើងស្រង់ខ្ទឹមហ្នឹងចេញយើងបានប្រេងហ្នឹងវាមានក្លិនឈ្ងុយជាមួយខ្ទឹមទៀតអញ្ចឹងវាធ្វើឲ្យសាច់កែបយើងហិតតែឈ្ងុយអញ្ចឹងយើងមើលវាមកថាខ្ទឹមយើងក្រហមមកល្មមកុំឲ្យវាខ្លោចពេកណាព្រោះអាហ្នឹងពេលដែលយើងទុកតាមមួយសន្ទុះទៅវាឡើងក្រហមខ្លួនឯងហើយអញ្ចឹងមើលតារៀងតែក្រហមមកល្មមប៉ុណ្ណឹងហើយយើងចាប់ផ្ដើមស្រង់វាចេញមកខ្ទឹមក្រហមបានប៉ុណ្ណឹងហើយខ្ញុំចាប់ផ្ដើមស្រង់វាចេញយើងយកកត្រងអីមកត្រង់ក៏បានយើងចាក់ចូលសម្រស់ក៏បានតែខ្ញុំដួសអញ្ចឹងបងប្អូនធ្វើមិនឲ្យទៅស្រួលអញ្ចឹងណាហើយអាខ្លាញ់យើងដែរហ្នឹងគឺយើងយកវាមកបំពងកែបមកវាធ្វើឲ្យសាច់កែបយើងបានឈ្ងុយជាមួយខ្ទឹមបំពងនឹងទៀតវាអត់ខាតក្លិនឈ្ងុយអញ្ចឹងណាចាហើយកែបហ្នឹងគឺខ្ញុំដំបូងហ្នឹងខ្ញុំបំពងវាទាំងមូលអញ្ចឹងបងប្អូនប៉ុន្តែដោយសារតាវាមានអារម្មណ៍ថាចងេងចងាងពេកដល់ពេលចងេងចងាងពេកក៏ខ្ញុំក៏កាត់វាជាកណាត់កណាត់ទូទូទៅស្រួលយើងញ៉ាំផងអញ្ចឹងខ្ញុំកាត់ជាអញ្ចឹងវិញអញ្ចឹងណាតែបើបងប្អូនចង់ដាក់ទាំងមូលក៏បានដែរតែខ្ញុំបំពងវាខ្លីៗអញ្ចឹងយើងបំពងវាឲ្យកែបហ្នឹងឆ្អិនឲ្យក្រហមនិយាយទៅឲ្យក្រហមមកចាំយើងស្រង់វាចេញប្រែចុះប្រែឡើងនិយាយទៅកែបនឹងកំពងផ្ទុះសាហាវបងប្អូនអើយព្រោះខ្ញុំអត់បានដាក់ម្សៅអញ្ចឹងណាអានេះយើងចាប់ផ្ដើមក្រហមប៉ុណ្ណឹងស្រួយហើយយើងចាប់ផ្ដើមស្រង់វាចេញមកណាមើលទៅស្ថានភាពផ្ទុះដឹងឲ្យភុចភុចភុចហ្មងអញ្ចឹងយើងចាប់ផ្ដើមស្រង់វាចេញមកពេលស្រង់វាហើយយើងចាប់ផ្ដើមទុកវាម្លែកសិនអញ្ចឹងគ្រឿងផ្សំគោលដែលយើងមានថ្ងៃនេះគឺយើងមានជាមួយកែបកែបហ្នឹងយើងពងវាហើយក្រហមបែបហ្នឹងបន្ទាប់មកទៀតខ្ញុំមានជាមួយនឹងង៉ាំង៉ូវង៉ាំង៉ូវហ្នឹងខ្ញុំធ្វើខ្លួនឯងណាង៉ាំង៉ូវហ្នឹង4គ្រាប់ហ្នឹងរៀងតូចតូចដែរទេហើយនឹងខ្ទឹមបារាំងតិចបងប្អូនដាក់ខ្ទឹមបារាំងតិចតិចដើម្បីវាមានរសជាតិផ្អែមកាន់ឆ្ងាញ់ហើយយើងមានរែងមួយដុំទួចហើយគល់ក្រៃលក្រូចជីអាណានិងស្លឹកខ្ទឹមហើយមួយទៀតហ្នឹងគឺខ្ទឹមពងដែលយើងបានពងមុននឹងឯងចាហើយយើងដាំទឹកឲ្យពុះមកចាំយើងបង់គ្រឿងយើងចូលអញ្ចឹងណាខ្ញុំដាក់ជាមួយនឹងរំដេងគល់ស្លឹកគ្រៃហើយនឹងលក្រូចនឹងចូលជាមុនសិនហើយបានខ្ញុំចាប់ផ្ដើមចាក់កែបដែលយើងពងមុននឹងចូលបងប្អូនយើងចាក់អញ្ចឹងហើយពេលដែលពងអញ្ចឹងកែបយើងអត់ឆ្អាបទេហើយសាច់វាកាន់តែស្វិតឆ្ងាញ់វាអត់រីកផុយផុយអញ្ចឹងណាបន្ទាប់មកខ្ញុំប្រើទឹកត្រីបន្តិចខ្ញុំអត់បានប្រើជាមួយអំបិលទេដោយសារតែង៉ាំង៉ូវយើងប្រើទាំងទឹកង៉ាំង៉ូវអញ្ចឹងខ្លាចវាប្រៃអញ្ចឹងណាអញ្ចឹងយើងកុំទាន់ប្រើអំបិលហើយខ្ញុំដាក់ប៊ីចេងបន្តិចជាមួយនឹងស្ករហ្នឹងចំនួនជិត1ស្លាបព្រាបាយដែរណាស្ករសហើយយើងទុកឲ្យទឹកហ្នឹងពុះមកចាំយើងចាប់ផ្ដើមនេះទឹកដែលខ្ញុំចាក់ហ្នឹងគឺទឹកង៉ាំង៉ូវទឹកង៉ាំង៉ូវដែលយើងដាក់មុនហ្នឹងបន្ទាប់មកយើងដាក់ង៉ាំង៉ូវចូលជាមួយនឹងខ្ទឹមបារាំងហ្នឹងចូលមួយគ្នាទៅព្រោះអីសាច់កែបយើងហ្នឹងគឺយើងងាស់វារៀងយូរដែរវារៀងរីកដែរអញ្ចឹងណារៀងផុយអញ្ចឹងយើងចាប់ផ្ដើមដាក់ទៅយើងថែមគ្រឿងភ្លក់ទៅតាមហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំថែមទឹកត្រីបន្តិចទៀត ព្រោះវារៀងសាបចឹងណាបងប្អូនហើយយើងស្រង់ពពុះវាចេញមកនិយាយទៅស្ងោងងើកែបយើងវាស្តៀងតាស្ងោងងើសាច់មាន់នេះគ្រាន់តែថាស្ងោងងើកែបយើងអត់ឲ្យយើងពងវាអញ្ចឹងណាយើងពងវាជាមុនសិនប៉ុន្តែបើសាច់មាន់យើងបាច់ពងទេមើលតែឆ្អិនហើយរៀបរយហើយខ្ញុំចាប់ផ្ដើមដាក់ជីដែលយើងរៀបមុននឹងចូលជាមួយនឹងអឺខ្ទឹមពងដែលយើងដាក់នឹងអញ្ចឹងស្ងាំងរបស់យើងមានតែប៉ុណ្្នឹងឯងបងប្អូនដែលធ្វើខុសពីនឹងអីអាច comment នៅខាងក្រោមបានព្រោះនេះយើងធ្វើតាមរបៀបគ្រួសារនីមួយៗអញ្ចឹងណាបងប្អូនហើយអរគុណបើសិនជាបងប្អូនពេញចិត្តជាមួយវីដេអូមួយនេះកុំភ្លេចជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីអរគុណ។